យើងត្រូវតែធ្វើបន់ហើយបើអត់ធ្វើបន់បន់មិនមែនមករកយើងបានទេមែនញាតិញោមណាញាតិញោមកំពុងស្ដាប់ទាំងអស់គ្នាមានបន់មករកយើងហ៎អត់ទេមានតែយើងទៅរកបន់ប្រៀបបីដូចជាញាតិញោមស្រេកទឹកចឹងញាតិញោមស្រេកទឹកមិនមែនទឹកមករកញោមទេត្រូវញាតិញោមទៅរកទឹកដើម្បីពិសាបាត់ស្រេកហ្នឹងហើយអញ្ចឹងយ៉ាងណាមិញចំណែកបន់ក៏ដូចគ្នាដែរមិនកើតឡើងបន់នឹងមកជួយយើងឲ្យផុតនេះផុតនោះបានបើយើងអត់ធ្វើបន់ប៉ុណ្ណឹងហើយទៅបួងសួងវក៏សុំអើយសុំបន់ឲ្យមកឲ្យខ្ញុំបានសុខមកអត់បានទេបើយើងអត់ធ្វើទោះបីជាយ៉ាងណាក៏នៅតែធ្វើហើយដូចម្ដេចបាននៅតែធ្វើញាតិញោមពិចារណាមើលឧបមាថាបើនៅផ្ទះយើងអត់ទៅវត្តទេញាតិញោមចង់ធ្វើបន់នៅផ្ទះញោមអង្គុយមកកន្លែងក៏នៅតែមានបន់បន់មិនថ្វាយគុំព្រះទៅសូត្រធម៌ទៅចាស់ចាស់ហ្នឹងរៀនធម៌ទៅមើលសភៅធម៌ទៅស្ដាប់លោកទេសទៅហ្នឹងបន់ហ្នឹងឃើញទេត្រូវតែញាតិញោមទៅរកបន់ដូចគ្នាដូចគ្នាអូយល់ហើយញាតិញោមណាហ្នឹងហើយហើយធ្វើអីផ្សេងផ្សេងដាក់បាតប្រសង់អីនៅមុខផ្ទះក៏សុទ្ធតែបន់ទាំងអស់អូនឹងយើងបានមកវត្តណាបន់អញ្ចឹងមិនចាំចាំតែមកវត្តនឹងបានបន់ទេអត់នៅវត្តក៏បន់បានដែរណាញាតិញោមបន់នៅផ្ទះក៏បន់មកវត្តក៏បន់គ្រាន់តែចែកដាច់គ្នាបន្តិចតែប៉ុណ្្នឹងទេចែកថាប្រសិនបើញាតិញោមធ្វើបន់នៅផ្ទះបានបន់ហ្នឹងវាច្រើនហើយប៉ុន្តែមិនដូចដែលយើងធ្វើបន់ជាមួយព្រះសង្ឃទេណាធ្វើបន់ជាមួយព្រះសង្ឃបានបន់ច្រើនណាហ្នឹងហើយហើយយើងធ្វើបន់នៅផ្ទះយើងធ្វើអីយើងមានលុយមានកាក់យើងជូនចាស់ទុំចាស់ប្រតិចាឬក៏យើងធ្វើបន់អីជូនបាយជូនទឹកដល់អ្នកកំសត់ទូរគាត់អត់ឃ្លានអីហ្នឹងសិតតែបន់ទៅហើយអូហ្នឹងសិតតែបន់ហើយប៉ុន្តែបន់ហ្នឹងគឺបានហើយมันបានច្រើនដូចដែលយើងមកវត្តមកវត្តយើងបានអីខ្លះយើងមកដល់វត្តយើងបានថ្វាយបង្គំនៅគុណព្រះរតនត្រ័យ។